មកកាប់បញ្ញាក្អែកដើមពុទ្រានេះបងប្អូននៅតឹងហើយទៀតតឹងហើយល្អចំល្អហ្នឹងហើយនិយាយថាបើសិនជាចង់បានបញ្ញាក្អែកដើមពុទ្រាអីតាក់តងខ្ញុំបងប្អូនខ្ញុំជាវខ្ញុំមិនជាវឲ្យតឹងហើយទាំងអស់សងខាងតឹងហើយទាំងអស់និយាយទៅពីមែនបងប្អូនសិតតឹងហើយសិតតឹងហើយហ្មងតែកាប់កាប់អាតង2ហ្នឹងអាហ្នឹងកាប់យកទាំងអស់ហ្មងអាហ្នឹងកាប់ទៅកាប់ធំដោះហ្នឹងមកហើយចាំច្រាមយើងចាំហាន់វាមកចាំយើងយកទៅផ្ទះមកសត្វតាជារបស់ប្រកែបងប្អូនខ្លាំងហ៎ពីខាងរោស៊ីយើងខាងលុដោបងប្អូននេះជូបផ្ទះនេះថ្ងៃដើររោបញ្ញាក់ឯងបែរជាមកជូបដើមពុទ្រាទៀតហើយបងប្អូនហើយនឹងបញ្ញាក់ឯងដើមមួយទៀតដើមកឃើញណាប៉ុន្តែនៅក្នុងដីគេហើយដើមឫស្សីប៉ុន្តែក្នុងដីគេទាំងអស់អត់តែសុំគេហ្នឹងហើយបើសិនជាបានលើអ្វីខ្ញុំបានផុសនេះការចែកចម្លែកសូមបងប្អូនចាំតាក់តោខ្ញុំមកខ្ញុំនឹងជួយឲ្យព្រោះខ្ញុំនៅពេញទេខ្ញុំចែកចម្លែកឲ្យតិចតួចអីគ្រាន់តែយើងប្រើប្រាស់ទៅរកស៊ីអីចឹងណាបងប្អូនអូយចូលសិនខ្វងហើយមានខ្វងទៀតអូយមកបុកខ្វងជូននេះគេកាប់តឹងហើយមួយទៀតហើយមានបុកខ្វងទៀតបងប្អូនអាចឯងហ្មងក្រងបងប្អូនមានក្រងទៀតយកបុកខ្វងផងចែកគាត់ទីនេះនៅកៅមួយទៀតថតដល់ពីនោះថតដល់នោះបាទពពឆ្នាំបងអូនអើយហើយជាអាញាស់អាយទោះ20ឆ្នាំបងអូនឥឡូវមានពុកក្រងទៀតនេះបងអូនមានពុកក្រងទៀតណាដើមពុទ្រាបងអូនដើមពុទ្រាសត្វបងក្រងទាំងអស់បញ្ញាក្អែកបងអូនស្ដាច់បញ្ញាក្អែកតែម្ដងសិតតែបងក្រងបងក្រងទៀតមកថាហាស្មែហាស្អិតទេមានការពៀទៀតគុំក្រងដងក្រងមានក្រងបងអូនអូទុំទៀតឡើងទុំនេះបើឆ្នាំផ្លែយ៉ាងឯងឡើងទុំនេះឡើងទុំហ្មងហើយឡើងទុំហើយទុំមិនហ្នឹងផ្លែទុំទៀតខាងក្រងនៅទៅចំណាយនេះហួមីទៅកាប់យកទៅវិដោះមកចាក់យកទឹកវិដោះមកហ្នឹងអាធ្វើយើងចាំយើងកាត់ជា2កណ្ដាល5ដាក់ជួបក្រុងណាជួបវិដោះដងហ្នឹងគាត់គាត់កាប់ទៅលើហ្នឹងទុំដូចគ្នានោះយកទៅម៉េចហ៎ទៅក្នុងក្រុងអស់ពួកធំក្រុងយ៉ាងឯងតែមានក្រុងនៅក្នុងណាឲ្យតែមានក្រុងខ្លាំងនេះនេះក្រុងពីរបង